មិនចាំបាច់តល់ទីអីទេញាតិញោមគ្រាន់តែតាំងចិត្តហ្នឹងធ្វើម៉េចឲ្យគេចរាចរមកនឹងស្រួលមិនវាតដីទៅយកថ្នល់ហ្នឹងប៉ុណ្ណឹងប៉ុនណាម៉េចបានថាប៉ុនមកពីចិត្តល្អយល់ទេណាមកពីចិត្តខាងក្នុងហ្នឹងវាល្អណាអឺមិនចាំបាច់តល់តែរដ្ឋអំណាចនឹងទៅរុះរើរបងអីមិនបាច់ទេគឺថាយើងមានសណ្ដានចិត្តសណ្ដានបតីហ្នឹងល្អអញ្ចឹងតែម្ដងបាទដាក់វាឆ្លាស់ឆ្លាស់ទៅវាមិនកាត់ពេកទៅយើងក៏មិនសូវគ្រោះថ្នាក់ចរាចរណ៍ដែរហើយតែកាត់ថ្នល់ពេកជិះទៅវាមិនបានមើលចេញទៅពីផ្ទះទៅម៉ូតូមកបុកអញ្ចឹងណាប៉ុនកុសលញាតិញោមពុទ្ធបរិស័ទទាំងឡាយណាបើសិនជាយើងរៀនឲ្យចេះតែស្អីជាប៉ុននោះគឺថាប៉ុនសឹងតែថាគ្រប់ទាំងហើមប៉ុន្តែថាមិនសិក្សាឲ្យដឹងថាស្អីជាប៉ុនទេអានឹងក៏បាបសឹងតែគ្រប់ទាំងហើមអញ្ចឹងដែរពីព្រោះជីវិតរបស់យើងនឹងមានតែវិធី2ទេដែលសំខាន់គឺបាបនិងបុណ្យលើថ្មក្រានិសួរអញ្ចេះក្រានិថាយើងដើរទៅស្រាប់តែឃើញបលាទៅឃើញបលាអញ្ចឹងយើងសុខចិត្តរើសបលានឹងចេញទៅប៉ុណ្ណឹងបុណ្យទេប៉ុណ្ណឹងមិនបានថាបុណ្យនឹងឯងពីព្រោះមានអកករណាក្នុងចិត្តនេះគិតថាអូបើអ្នកណាមកមិនដឹងអីមុតណាមុតណាអញ្ចឹងរើវាចេញទៅតែប៉ុណ្ណឹងបុណ្យបាត់ណានឹងអញ្ចឹងទីសាធារណៈមុខផ្ទះយើងក៏ដែរក៏នៅមានចេតនាទាំងដាំដើមឈើហ្នឹងទៅឲ្យលោមានអ្នកណាមកអីសម្ញអីចឹងទៅបច្ចៈស្រួលប៉ុណ្ណឹងប៉ុនទាំងមិនតែមុខផ្ទះយើងក៏ដែរវាមានទឹកស្អុយអីនៅមុខផ្ទះចឹងទៅក៏យើងគិតថារឿងនេះមិនមែនតែយើងទេអ្នកដតីក៏គេដើរឆ្លងកាត់នឹងដែរកុំឲ្យគេដើរមកដល់មុខផ្ទះអញឯងបានស្អុយនោះឲ្យបានកោបទៅវិញតាគេសុខគេស្រួលប៉ុណ្ណឹងប៉ុនសុំតែផ្ទះយើងណាដូចនៅទីវត្តទីអារាមជីវិតលោកសង្ឃអញ្ចឹងក៏ដូចគ្នាដែរពីព្រោះស្អីជាធម្មជាតិបុណ្យអត្តណោសន្តានង្គណតិសោធេតិតិបញ្ញាណាធម្មជាតិដែលចូលមកជំរះសន្តានចិត្តនឹងឲ្យស្អាតឲ្យល្អឈ្មោះថាបុណ្យហើយនឹងអញ្ចឹងអឺយើងមើលប្រវត្តិការកសាងរបស់មគ្គមាណពរឿងហ្នឹងល្បីហ៎ញាតិញោមក៏ដឹងគ្រប់គ្នាប៉ុន្តែយើងយកមកវិភាគយើងយកមកវិភាគថាហេតុអីបានជាព្រះអត្តកថាចារ្យចូលចិត្តលើកយករឿងហ្នឹងមកជាឧទាហរណ៍ណាយកមកបង្រៀនយកមកនិយាយហើយនិយាយទៀតពីព្រោះរឿងហ្នឹងវាមានប្រយោជន៍ដល់សង្គមច្រើនហើយរឿងប៉ុនហ្នឹងញាតិញោមត្រូវសង្កេតពិនិត្យទៀតថាអំពើណាមិនកាត់បង់ប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដទៃណាផ្សារភ្ជាប់ទាំងពីរហ្នឹងប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដតីឬថាប្រយោជន៍លោកនេះនិងលោកខាងមកហ្នឹងហើយអញ្ចឹងប្រសិនបើអំពើណាវាគិតតែខ្លួនឯងដោយអំណាចលោភៈអានឹងគេមិនហៅថាបុណ្យទេគេហៅថាអាត្មានិយមណាអាត្មានិយមឬក៏អត្តជាបុគ្គលដែលគិតតែប្រយោជន៍ខ្លួនហ្នឹងហើយអានឹងមិនឈ្មោះថាបុណ្យទេអំពើដែលឈ្មោះថាបុណ្យហ្នឹងទៅវាមិនកាត់ប្រយោជន៍ទាំងពីរហ្នឹងមិនកាត់ប្រយោជន៍ខ្លួនឯងផងមិនកាត់ប្រយោជន៍អ្នកដោះទេមិនមែនថាទៅគិតគេឲ្យបោះបង់ខ្លួនឯងចោលក៏មិនមែនដែរមិនមែនជាមនុស្សឆ្លាតទេហ្នឹងហើយមនុស្សឆ្លាតគឺថាធ្វើអំពើទាំងឡាយណាអំពើទាំងឡាយនោះមិនកាត់បង់ប្រយោជន៍ខ្លួនឯងហើយនឹងអ្នកដទៃបាទដូចជាផ្លូវថ្នល់អីអីដែលយើងត្រូវធ្វើហ្នឹងបើទោះណាជាមិនបានចូលលុយចូលកាក់អីសម្រាប់ធ្វើហ្នឹងក៏មិនមានចេតនាបំផ្លាញរបស់សាធារណៈនឹងដូចជាប្រវត្តិក៏សាងបុណ្យមគ្គមានុបនឹងដែលវាល្បីយូរណាស់ហ្នឹងមកអំពីគាត់ធ្វើប្រយោជន៍ដល់ជនដតីច្រើនជាពិសេសគាត់ធ្វើថ្នល់នឹងឯងធ្វើផ្លូវហ
ើយមានអឺសាលាកសាងសាលាជាប្រយោជន៍ដល់សាធារណជនខ្វះអីញាតិញោមយើងមើលសិទ្ធិកហបតីសប្តាហ៍ថ្ងៃមានលុយច្រើនច្រើនដីគេសិតតែរាប់រយហត្តាវិឡាគេចូលទៅលវឹងលវើយប៉ិនពីណាទៅចាក្នុងប្រវត្តិសាស្ត្ររឿងចឹងចឹងនោះមិនចាទេពីព្រោះអីពីព្រោះវាមិនមែនជាប្រយោជន៍សាធារណៈក៏ប៉ុន្តែប្រសិនបើគាត់ទាំងនោះមានចំណាយខ្លះធ្វើជាប្រយោជន៍សាធារណៈទៅបញ្ចប់នៅក្នុងប្រវត្តិសាស្ត្រណាអ្នកផងតំពួងគេតំណាលគេនិទានអំពីសេចក្តីល្អរបស់អ្នកធ្វើទៀនពីព្រោះអ្នកធ្វើទៀនហ្នឹងគឺថាតែងជាទីស្រឡាញ់ជាទីចូលចិត្តនៃជនានុជនទាំងឡាយជាទីស្រឡាញ់ជាទីចូលចិត្តនៃបណ្ឌិតទាំងឡាយជាទីស្រឡាញ់ជាទីចូលចិត្តនៃសាមណៈទាំងឡាយជាទីស្រឡាញ់ជាទីចូលចិត្តនៃទេវតាទាំងឡាយហើយជាអ្នកមានឈ្មោះល្អហើយជាអ្នកមានសេចក្តីក្លាហានក្នុងទីចំពោះមុខមហាជនដោយជាសីហសនាបតីជាដើមណាសីហសនាបតីហ្នឹងគាត់ចូលចិត្តឲ្យទៀនដល់សាធារណជនអញ្ចឹងទៅគេឈ្មោះគាត់ហ្នឹងក៏ល្អហើយម្យ៉ាងទៀតអ្នកដែលធ្វើប្រយោជន៍ដល់អ្នកដតីច្រើនហ្នឹងចិត្តស្លាប់មិនវង្វេងស្មារតីនឹកឃើញអំពើខ្លួនឯងកាលណានាំតែសេចក្តីសុខស្ងប់ផ្លូវចិត្តមកឲ្យពេញចិត្តពេញថ្លើមមិននឹកស្ដាយទៅអូលុយច្រើនក៏គោកមិនបានធ្វើនេះមិនបានធ្វើនោះណាគឺថាដូចលោកអនាថាបណ្ឌិកសិទ្ធិអញ្ចឹងញាតិញោមបាត់ធ្វើទៀននៅក្នុងព្រះសាសនានឹងច្រើនអញ្ចឹងទៅដល់ពេលគាត់ចិត្តស្លាប់នឹងព្រះអានន្ទសាកសួរថាគាត់ស្ដាយអីគាត់ខ្លាចអីគាត់ថាអត់មានខ្លាចអត់មានស្ដាយអីទាំងអស់ពីព្រោះគាត់រៀនអស់តាំងពីគាត់នៅរស់រៀនលះបង់ទៀនអំណាចរបស់វាមែនទេនឹងគឺថារៀនចេះលះរបស់ដែលមាននឹងឲ្យទៅអស់ទៅហើយមានមកទៀតមកណារៀនអស់ពីព្រោះយើងទាំងអស់គ្នាគង់តែអស់ហើយបើមិនអស់ពេលនឹងពេលដែលត្រូវលាចាកពីលោកនេះត្រូវតែអស់ចឹងការវឹកហាត់ដើម្បីចែករំលែកទៀនហ្នឹងជាការហាត់ពត់ចិត្តយើងកុំឲ្យមានសេចក្តីអឡោះអឡ័យស្ដាយក្រោយនៅពេលដែលចិត្តស្លាប់មកដល់ហ្នឹងឲ្យទៅស្រាលរបស់ដែលហោះបានទាល់តែស្រាលហើយតែវាស្អិតហោះមិនរួចទេលោភៈជាប់ចម្ពាក់គឺជាធួធ្ងន់ជាធួស្អិតដល់ពេលគាត់ទៅបដិសន្ធិជាទេវបុត្រឋានទី4មិនមែនថានៅឋានមនុស្សនេះអស់ទេទ្រពគាត់នៅផ្ទះហ្នឹងនៅតែពេញដដែលនៅតែច្រើនដដែលហ្នឹងប៉ុន្តែក៏អត់មានមកនឹកអឡោះអឡ័យស្ដាយក្រោយទ្រពសម្បត្តិហ្នឹងទេគាត់មកវត្តជាតពន់ឯនេះអត់បានទៅលេងផ្ទះអីបន្តិចទេលោកសិទ្ធិនោះសັດដែលអឡោះសាទៅលេងផ្ទះមានប្រែតទេប្រែតហ្នឹងសំណោះផ្ទះសបែងវាជាប់ជពៈមិនបើទេវតាអីមិនសូវបានទៅលេងផ្ទះវិញទេតែកើតទេវតាហើយនោះណាពីព្រោះវាអត់មានអឡោះអឡ័យអីតទៅទៀតសម្បត្តិហ្នឹងវាមានហូរហៀរទៅហើយហើយមកសរសើរអំពើខ្លួនឯងសប្បាយចិត្តខ្លួនឯងប៉ុណ្្នឹងក៏កើតហូរហែតទៅទៀតទៅទេវបុត្រហ្នឹងទេវបុត្រអនាថាបណ្ឌិកទេវបុត្រហ្នឹងមកជ្រះថ្លាត្រេកអរអំពីការចំណាយលុយកាក់ការដែលគាត់នៅជាមនុស្សហ្នឹងឯងហើយពេញជាត្រឹមត្រូវហើយបានជាទីគង់នៅនៃអិសីអ្នកមានចិត្តស្ងប់ទាំងឡាយគឺព្រះភិក្ខុសង្ឃដែលមានការអប់រំចិត្តល្អក៏នឹងដូច្នេះញាតិញោមយើងរស់នៅតែងតែអាស្រ័យគ្នានឹងគ្នានៅក្នុងជីវិតយើងម្នាក់ម្នាក់យើងបានទទួលមរតកពីពុព្វបុរសរបស់យើងមកជាទឹកដីជាផ្លូវជាប្រាសាទអ្វីដែលយើងធ្លាប់មានមកដល់សពថ្ងៃហ្នឹងប៉ុន្តែយើងក៏ត្រូវដឹងថាយើងក៏ជាចាស់បុរាណរបស់ក្មេងចំនួនក្រោយដែរណាតទៅក្មេងៗចំនួនក្រោយក៏នឹកឃើញ
សម័យនេះសម័យនេះធ្វើបានអីអញ្ចឹងទៅអញ្ចឹងបានខ្ញុំប្រកាសអាត្មាឃើញនៅវត្តក្តីដើមអីមានព្រះវិហារចាស់ព្រះវិហារចាស់ហ្នឹងចាស់ចាស់ក៏ញ៉ៃញ៉ៃដែរហ្នឹងហើយចាំវិញលើក្មេងទៅឲ្យលើចាស់ម្ដងណោះណាហ្នឹងហើយលើខ្មែរប្រាប់ថាបើលើក្មេងលើអញ្ចឹងត្រូវធ្វើម៉េចមិនត្រូវស្រែកទាំងអស់គ្នាអញ្ចឹងទេម្នាក់ទៅខ្សឹបខ្សឹបមកកូនទៅក្រោយចេះទៅវាអត់ប្លង់ទេតែមិញស្រែកទាំងអស់គ្នាអញ្ចឹងទៅវាដូចតែគ្នាហ្នឹងមែនទេមែនឯងស្មាននិយាយដល់ណាមិញចុះហ្នឹងហើយនឹកឃើញអាត្មាទៅឃើញប្រទេសគេញាតិញោមរបស់ណាដែលសល់ពីដើមមកគេខំរក្សាណាកុំឲ្យវាបាត់បង់កុំឲ្យវាខូចខាតណាទីហើយដូចវត្តក្តីដើមអីមានផប់សំណាងមានពហិសល់ពីដើមអីចឹងមានកំណត់មួយគ្រាន់តែជួយឲ្យយោបល់ថាប្រសិនបើថ្ងៃក្រោយនោះមានកហបតីមានកងសីឬថាយើងចង់ធ្វើព្រះវិហារថ្មីសុខចិត្តធ្វើកន្លែងផ្សេងគំរោះអាចាស់ចោលវត្តមួយមួយតារុះពហិចាស់ចោលលែងមានប្រសិទ្ធភាពហើយទឹកចិត្តពុទ្ធបរិស័ទចំនួនក្រោយហ្នឹងក៏វាអត់មានភាពកក់ក្តៅក្នុងចិត្តដែរដូចវត្តទើបកើតថ្មីអញ្ចឹងហើយបើដឹងថាវត្តខ្លះហ្នឹងមាន100ឆ្នាំហើយ200ឆ្នាំហើយអាហ្នឹងគេដឹងថាអូមិនមែនទៅតែមានទេណាមានយូរហើយហើយព្រះវិហារអីតើឡើង100ឆ្នាំអីទៅជាបេតិកភណ្ឌហើយជារបស់វត្ថុបុរាណហើយហើយប្រពៃណីនេះមិនល្អទេអាធ្វើថ្មីរស់អាចាស់ចោលណាមិនល្អទេដូចរំលឹកគុណអ្នកចាស់ចោលអញ្ចឹងអាទៅស្រីលង្កាឃើញអ្វីដែលសល់ពីដើមសំបីនៅទៅសឆ្កឹងឆ្កឹងអញ្ចឹងក៏គេគាត់លបងទុកបើថាខ្លាចវាដួលគ្រោះថ្នាក់អីគេគាត់លបងហើយមនុស្សទៅថ្វាយគុំរាល់ថ្ងៃឲ្យទៅរបស់ណាសល់ពីដើមវាទៅជារបស់មានដំមានតម្លៃនឹងអញ្ចឹងហើយតើកាលណាយើងវាយអាចាស់ចោលតែអាណាវាមិនតម្ដងយើងវាយចោលដែរទៅប៉ុន្តែដូចជាវិហារអានឹងវាមានខ្នាតមានក្បួនត្រឹមត្រូវមិនជាមិនគួរបំផ្លាញទេព្រោះរបស់ខ្លះទុកទៅវាពុកអស់ដូចជាកត់ដូចជាអីហ្នឹងអានឹងវាអាចរុះរើធ្វើថ្មីអីចឹងទៅប៉ឹងក្រាន់ថាដូចជាវិហារដូចជាព្រះចេតដីតំកល់ពធាតអីចឹងគឺថាស្រុកគេសុកចិត្តធ្វើគ្របពីលើអនុរុះអាចាស់ចោលទេនៅភូមិក្តីនៅថៃក្តីនៅលង្កាក្តីណាគឺសុកចិត្តធ្វើអាធំគ្របពីលើនឹងទៀតអត់ឲ្យបាត់ក្នុងនឹងទេខ្លះហ្នឹងគ្របឡើង2ដង3ដងណាចេតដីពីដើមមកតូចល្មមគ្របគេទុកខាងក្នុងហ្នឹងទុកនៅដដែលខាងក្នុងហ្នឹងគេសុកចិត្តធ្វើឲ្យធំគ្របពីលើប៉ុណ្ណានេះទៅទៀតចឹងទៅណាហើយដូចជានៅឥណ្ឌាអីក៏ចឹងដែរដូចជាពុទ្ធគយាហ្នឹងចេតដីដែលយើងមើលឃើញសពថ្ងៃហ្នឹងធ្វើគ្របពីលើទៀតណាហើយចេតដីនៅស្រីលង្កាភាកច្រើនចឹងគេអត់រឹសចាស់ចោលទេតើកាលណារុះចាស់ចោលអត់ល្អណាស្មើនឹងបំភ្លេចគុណបុគ្គលចាស់បុរាណចេញចឹងហាក់ដូចជាចាស់ចាស់ហ្នឹងអត់បានធ្វើអីសោះណានិយាយមកដល់ចំណុចនេះស្មានលើកឃើញពីរឿងមួយរឿងកតញ្ញុតាខ្មែរយើងមិនសូវទេមិនសូវទោះបីជាខំទេពីកតញ្ញុហ្នឹងក៏ហាក់បីដូចជាភ្លេចអស់ច្រើនពីរឿងគុណពុព្វបុរសរឿងគុណគ្រូអាចារ្យអីវាតំណតមកមិនសូវល្អមិនក្រាន់ថាយើងសម័យបែកមកហើយហ្នឹងវាមានសម័យពលពតមួយកាត់ផ្ដាច់ប៉ុនក្រាន់ថាវត្តខ្លះហ្នឹង
មិនវត្តកាលពីដើមផងកាលពី79មកចៅអធិការដែលឡើងថ្មីនឹងសួរថាវត្តនឹងធ្លាប់មានចៅអធិការប្រមាណហើយអត់ទាំងដឹងផងហ្នឹងអត់ដឹងទេហើយចៅអធិការថ្មីតទៅទៀតហើយក៏ចេះតតតតតទៅអ្នកក្រោយឡើងទៅក៏អត់គិតអ្នកមុនអាត្មាទៅឃើញចេះឃើញនៅវត្តមួយវត្តធំនៅថៃហ្នឹងមានលោកតាមួយអង្គហ្នឹងលោកមិនជាចៅអធិការវត្តនឹងទេលោកគ្រាន់តែជាគ្រូវិបស្សនាក្រោយមកលោកបង្រៀនសិស្សច្រើនហើយបានបង្រៀនលោកយាយម្នាក់ហើយលោកយាយម្នាក់ហ្នឹងបង្រៀនលោកមួយអង្គទៀតតអញ្ចឹងលោកតានោះមិនមែនជាគ្រូផ្ទាល់របស់លោកដែលចៅអធិការសពថ្ងៃហ្នឹងទេក៏ប៉ុន្តែលោកគ្រាន់តែដឹងថាលោកតានោះជាគ្រូរបស់លោកយាយនោះហើយលោកយាយនឹងជាគ្រូរបស់លោកនឹងបើយើងគិតក្នុងរឿងចិនវិញគេហៅថាលោកគ្រូតាអត់បានរៀនផ្ទាល់ផងគ្រាន់តែគ្រូតនៅពេលដែលលោកធ្វើវត្តដ៏ធំមួយលោកធ្វើឧទ្ទិសចំពោះចារិកាមុននឹងពីព្រោះវាជាគំនិតផ្ដើមចេញពីលោកតានោះឯងបានវត្តនឹងដឹងមិនទេប្រហែលឆ្នាំមុនគេកសាងរូបលោកតានឹងពីមាសសុទ្ធប៉ុណ្ណឹងលោកផ្ទាល់នឹងមាសតាននឹង6រូបរូបមួយមាសមួយតោនរូបមួយមាសមួយតោនហើយតម្កល់នៅក្នុងចិត្តដីនឹងអស្ចារ្យមែនទែនណាហើយលោកនឹងឯងនាំគេគោរពលោកតាមុននឹងបើយើងគិតពិចារណាមើលមិនដិតដល់យើងថាលោកនឹងលើកតម្កើងម្លេះអ្នកដែលមុននោះដូចជាមិនមានឧបការៈអីប្រមាណប៉ុន្តែអាត្មាគិតថាចារិកាសពថ្ងៃនឹងលោកឆ្លាតលោកឆ្លាតណាស់ពីព្រោះលោកនាំគេគោរពចៅអធិការមុនដូចបង្រៀនមនុស្សទាំងឡាយសពថ្ងៃនេះពេលដែលលោកងាប់ទៅគេត្រូវតែគោរពលោកជាងនឹងទៅទៀតពីព្រោះលោកបង្រៀនគេឲ្យចេះគោរពអ្នកមុនអញ្ចឹងនៅពេលដែលលោកអស់ជីវិតទៅពិតជាអ្នកក្រោយនាំធ្វើដូចអ្នកមុនអញ្ចឹងយល់ទេហ្នឹងហ่ามันខុសពីញាតិញោមទេបើញាតិញោមគោរពប្រតិបត្តិល្អក្នុងបពុកម្ដាយរបស់ញាតិញោមឲ្យកូនឃើញណាញាតិញោមណាដែលកំពុងតែមានកូននោះហើយមានម៉ែផងនោះខ្លួនឯងនៅកណ្ដាលនោះអនាគតទៅចង់ឃើញទិដ្ឋភាពថាខ្លួនចាស់ទៅនឹងកូនធ្វើយ៉ាងណាចំពោះខ្លួនឯងអានឹងយើងត្រូវតែធ្វើចំពោះម៉ែឪយើងឥឡូវហ្នឹងឲ្យកូនឃើញដូចលោកនេះអញ្ចឹងលោកឆ្លាតណាហើយមិនអន់មិនអាប់មិនអន់ទេមនុស្សដែលធ្វើគុណនោះដែលដឹងគុណនោះគេណាកាលណាគោរពអ្នកមុនមិនប៉ិនល្បីពិតប្រកបគឺល្បីលោកហ្នឹងល្បីលោកហ្នឹងគឺជាមនុស្សដឹងគុណជាមនុស្សគោរពចាស់ព្រឹទ្ធាចាដល់ល្បីលោកនោះមានបានល្បីណាល្បីលោកអ្នកធ្វើនឹងឯងហ្នឹងអញ្ចឹងអញ្ចឹងអ្នកខ្លះមានអ្នកមិនគោរពមិនអោនលំទោនដោយសារមានអ្នកកាលណាមានអ្នកមនុស្សនឹងធ្ងន់ហើយយើងគិតពិចារណាមើលពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បំពេញបារមីព្រះអង្គជាអ្នកដឹងគុណមាតាបិតាជាអ្នកដឹងគុណគ្រូដល់ល្បីមិនមែនល្បីគ្រូមិនមែនល្បីម៉ែឪណាល្បីណាស់ណាល្បីគឺល្បីអ្នកដឹងគុណហ្នឹងណាដូចសវណ្ណសាមអញ្ចឹងកំពុងដៃសវណ្ណសាមឈ្មោះអីយើងមិនដឹងប៉ុណ្ណាបានល្បីថាសវណ្ណសាមជាអ្នកដឹងគុណមេដាបីដាឃើញទេប៉ុននឹងមានបានសាបសូនចាក់មនុស្សណាយ៉ាងហោចណាស់ក៏គេឈ្មោះអ្នកដឹងគុណនៅយើងយកមកសិក្សាយើងយកមករៀនសូត្រហ៎ដូចការជាពវេសន្តោព្រះអង្គធ្វើទៀនឲ្យនេះឲ្យនោះអោះទីបំផុតមិនល្បីអ្នកយករបស់ព្រះអង្គណាល្បីអ្នកឲ្យមិនចាំនឹងល្បីអ្នកឲ្យល្បីអ្នកធ្វើណាប៉ុននឹងវាឲ្យអញ្ចឹងឲ្យមានគេឈ្មោះល្អនឹងអញ្ចឹងអញ្ចឹងនៅក្នុងត្រកូលមួយមនុស្សដែលមានសេចក្តីកំណាញ់ខុសគ្នាពីមនុស្សអ្នកមានសន្តានចិត្តល្អព្រះសម្មាសម្ពុទ្ធព្រះអង្គតាំងពីនៅជាប្រពោធិសត្វប្រព
្រង់ឃើញអញ្ចឹងថាការធ្វើល្អដល់អ្នកដទៃនឹងដូចផ្ញើសេចក្តីល្អទុកឲ្យគេសិនអញ្ចឹងបើវានៅតែក្នុងខ្លួនឯងមិនធ្វើសេចក្តីល្អទេវាងាប់ទៅជាមួយគ្នាវាអត់បានប្រយោជន៍អីទេវាអត់បានប្រយោជន៍អីបើមិនធ្វើល្អឧទាហរណ៍ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតអញ្ចឹងបើសិនបើព្រះអង្គចេះតែម្នាក់ឯងសង្ងំនៅតែម្នាក់ឯងព្រះអង្គមិនជួយជាតិព្រះអង្គមិនជួយសាសនាព្រះអង្គមិនខំប្រឹងប្រែងរៀបអសរសាសអីចឹងទេសួរថាយើងបានស្គាល់ទេយើងបានឮឈ្មោះដល់ឥឡូវទេអត់ទេប៉ុន្តែដល់តែព្រះអង្គខំធ្វើពីសេចក្តីសុខរបស់ខ្លួនឯងអត់សូវគិតទេគិតយ៉ាងណាឲ្យជាតិរីចម្រើនគិតយ៉ាងណាឲ្យអសរសាសអញ្ចឹងអ្វីដែលជាគំនិតរបស់លោកបានចេញមកជ្រាបទៅតាមមនុស្សទាំងឡាយអញ្ចឹងទៅលោកបាត់រាងកាយទៅគេឈ្មោះគង់នៅហើយបើក្នុងពេលនោះប្រៀបជាមួយអ្នកផ្សេងទៀតគេក៏អត់រវល់គេមិនខ្ជិលទៅទ្រាំមិនរួចទៅគិតមិនចេញហ្នឹងអ្នកនោះងាប់ទៅងាប់ទៅអស់រលីងទៅចេះប៉ុណ្ណាក៏វាងាប់ទៅប៉ុណ្ណឹងណាព្រោះអត់បានបំពេញប្រយោជន៍ដល់ប្រទេសជាតិអញ្ចឹងបើយើងមិនបំពេញប្រយោជន៍ដល់ប្រទេសជាតិក៏មិនដឹងគុណយើងដែរមែនឬមែនមែនញាតិញោមដាប់យល់អត់យល់ហ្នឹងហើយយើងសពថ្ងៃយើងព្រមគ្រប់តែគ្នានឹងព្រមប្រឹងគ្រប់តែគ្នាញាតិញោមចិញ្ចឹមកូនសពថ្ងៃប្រឹងណាប្រឹងឯងប្រឹងហើយពីណាប្រើប្រឹងឯងប្រឹងហើយពីណាប្រើអត់ហ្នឹងហើយប្រឹងឯងប្រឹងហើយពីណាប្រើលោកនៅប្រឹងឯងមើលសួរញាតិញោមលោកចេះឆ្លើយជំនួសចិញ្ចឹមកូនទេសពថ្ងៃប្រឹងឯងពីណាប្រើមួយមិនគ្រប់ទេចិត្ត10អោះហើយពីណាប្រើណៃចិត្តតែប្រឹងល្ងាចប្រឹងល្ងាចប៉ិនដើមងាប់ទៅកូនសសេភ្ជួរផ្លាក់ម៉ែអ៊ូធូម៉ែខ្ញុំអ៊ូខ្ញុំនឹងមានគុណណាគាត់បានកសាងខ្ញុំបាន8នាក់ហើយគាត់កាត់បានកសាងផ្ទះនេះទុកឲ្យខ្ញុំពីណាដើមដាក់ផ្លាក់អត់មានទេអត់មានទេអត់មានលោកឯងសេជួមកឲ្យហ៎នៅវត្តអត់មែនមែនហ្នឹងហ่าមនុស្សយើងបើគ្រាន់តែចេះលះបង់បន្តិចញាតិញោមនេះអារឿងប្រឹងដីសាតែកូនចៅនឹងរហូតដល់បតោសអ្នកអត់មានកូនមកស៊ូចុះមិនអត់គិតគូកូនប្រពន្ធអីទេហើយចុះយកប្តីស្រីអីទេអាខ្លួនឯងទៅជាប់ច្រវាក់ហើយនឹងចង់ទាញគេទៅជាប់ដែរមែនទេមែននឹងឲ្យមកជួរាល់ថ្ងៃនឹងឲ្យមិនប្រឹងដើម្បីអីគ្មានឃើញទៅជាវីរៈវីរៈបរោះអីផងណាប្រឹងណាញាតិញោមសពថ្ងៃដែលប្រឹងចិញ្ចឹមកូនប្រឹងមិនធោះពីសម្ដេចជួនណាតបានទេវាគ្រាន់តែមួយប្រឹងព្រឹកទៅផ្សារលងាយទៅផ្សារលងាយទៅស្រែលងាយទៅស្រែហើយងាប់ទៅមានបានទៅវិរៈបរោះអីមួយទៀតគេអត់ប្រឹងដោយសារប្រពន្ធគេអត់ប្រឹងដោយសារកូនគេប្រឹងដើម្បីមនុស្សទូទៅដល់តែប្រឹងដើម្បីមនុស្សទូទៅល្បីសម្រាប់មនុស្សទូទៅឯងហ្នឹងគាត់ណាកូននោះយូរគេមិនប្រពន្ធឲ្យផងមែនទេមែនប្រឹងទេប្រឹងលោកជាថាប្រឹងទេប្រឹងពីណាប្រើស្ម័គ្រចិត្តដោយខ្លួនឯងហ្នឹងហើយស្ម័គ្រចិត្តដោយខ្លួនឯងអញ្ចឹងពាក្យថាប្រឹងដោយសារកូនមិនមែនតែមនុស្សទេសត្វក៏វាប្រឹងដែរមែនទេមែនហ្នឹងសត្វក៏ប្រឹងដែរសត្វមន់មើលប្រឹងហ៎ប្រឹងក៏គេក៏កាយដីបានមកអត់ស៊ីខ្លួនអីតែរៀងគ្រឹកក្រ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 អាហ្នឹងហៅកូនមកស៊ីហើយហ្នឹងមាត់វាអត់សូវស៊ីទេប្រឹងធម្មជាតិប្រឹងដោយសារកូនគ្មានពីណាប្រើទេគ្មានពីណាប្រើទេធម្មជាតិដែលប្រឹងដោយសារកូនគ្មានពីណាប្រើទេប្រឹងដោយសារកូនគ្មានពីណាប្រើទេយល់ទេយល់ហើយទៅជាវីរៈនារីអានៅប្រឹងតាំងពីមុខតាំងរហូតដល់មុខយីអស់នេះហ្នឹងហើយអញ្ចឹងវាត្រូវតែប្រឹងអញ្ចឹងឯងប៉ុន្តែឆ្លៀតប្រឹងបន្ថែមទៅទៀតអញ្ចេះត្រង់ថា
ដើម្បីឲ្យបានជាប្រយោជន៍ខ្លះឧទាហរណ៍ថាយើងមានកូន3នាក់ណាយើងប្រឹងប្រប៉ុណ្ណាជុំបើមានកូន4នាក់ប្រឹងប្រប៉ុណ្ណាអញ្ចឹងយើងឧបមាថាយើងដូចមានកូន4នាក់អញ្ចឹងទៅណាដូចមានកូន4នាក់អញ្ចឹងទៅបើប្រៀបជាមួយអ្នកមុនមានកូន8នាក់ដូចញោមអាត្មាអីនេះវាមិនដល់ញោមអាត្មា8នាក់ប្រកែមែនតើហ្នឹងហើយហ្នឹងងាប់អស់ពីរផងបើនៅទាំងអស់ប្រុស5ស្រី5ល្មម10ហ្នឹងប៉ុន្តែយើងគ្រាន់តែដាក់ខ្លួនអញ្ចឹងថាបើមានកូន3ថាដូចជាមានកូន4បើមានកូន5ដូចជាមានកូន6អញ្ចឹងទៅទុកអាសេចក្តីខំប្រឹងប្រែងសម្រាប់កូនម្នាក់នោះសម្រាប់ធ្វើសេចក្តីល្អដល់សង្គមជាតិខ្លះសម្រាប់សន្សំបុណ្យកុសលខ្លះអញ្ចឹងហ្នឹងហើយដូចជាដាក់បាតប្រសង់អីចឹងទៅដូចចិញ្ចឹមកូនម្នាក់អញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាវាមិនពិបាកទេណាដូចញាតិញោមខ្លះបើមានកូន5ងាប់កូន1នៅប្រឹងប៉ុណ្ណឹងតដែលទៅទុកអាសម្រាប់ចិញ្ចឹមកូន1ដាក់បាតលោកប៉ុណ្ណឹងទៅវាគ្មានទៅថៃទេពីព្រោះយល់នៅបើកូន5ក៏នៅតែប៉ុណ្ណឹងដែរលោកមែនទេមែនគ្មានមែនជាមួយសោះហ្នឹងហើយអញ្ចឹងមិនអត់ដាក់ហ្នឹងហើយហើយប្រយោជន៍រួមហ្នឹងមនុស្សយើងវាអញ្ចេះញាតិញោមឧទាហរណ៍ថាឥឡូវកម្លាំងសាមគ្គីជួយគ្នាធ្វើផ្លូវធ្វើអីមិនងាយធ្វើទេហ្មងដល់ពេលលពលពួតប្រើទៅលើកថ្នល់ទៅលើកដីសិតតកងពិសេសអីអីតអូនបើធំតប្រើវាមិនអីណាតែសម្លាប់ចេះនិយាយចឹងដែរឥឡូវគេមិនបាច់ប្រើទេឲ្យគណៈចេញលុយទៅជួលគេលើកដីមិនចេះមិនចូលទៀតទៅយ៉ាប់មែនមែនទេមែនសួរតែមនុស្សយ៉ាប់ទេយ៉ាប់អញ្ចឹងហើយកាលនៅប្រែតក៏ចឹងដែរយើងទាំងអស់គ្នានោះកាលនៅជាប្រែតអូឲ្យតែខ្ញុំបានកើតជាមនុស្សខ្ញុំធ្វើបន់ហើយមានណាមកប៉ះការ៉ាអូខេផ្លិចប្រែតអស់លីងឥឡូវកុំគិតរឿងប្រែតគិតតែសម័យពលពួតញាតិញោមធ្លាប់ជួបប្រទេសប្រើឲ្យធ្វើអីក៏បានឲ្យតែឲ្យស៊ីឆ្អែតយ៉ែនឹកឃើញហ៎យ៉ែយ៉ែនឹកឃើញអត់គឺថឹងធ្វើអីក៏បានដែរឲ្យតែឲ្យស៊ីឆ្អែតហើយម្យ៉ាងទៀតថឹងស៊ីមិនសូវឆ្អែតក៏បានកុំតែសុំឡាប់ប្រើធ្វើអីក៏បានដែរឥឡូវពីណាមកសម្លាប់ក៏ឲ្យទៅវត្តទៅដែរខ្ជិលអីម៉េះឯងកាលមុនគេបិទវត្តបិទអារម្មណ៍ឲ្យលោកបួសម្នាក់ម្នាក់សឹកខឹងពួកថ្មិលពួកអីដល់លើគេបដឲ្យធ្វើវត្តមិនទៅផងយ៉ាប់អត់ទៅបួសទៀតផងដឹងនិយាយថាម៉េចមួយមនុស្សនេះបបាក់និយាយទេបាទបាទបាទហ្នឹងហើយអញ្ចឹងហើយបានជាមនុស្សគេឲ្យឈ្មោះច្រើនណាស់ថាមនុស្សសនេរជាកោមនុស្សសពេតោមនុស្សសតេរិឆាណោមនុស្សសមនុស្សសោមនុស្សសទេវោណាមនុស្សសនេរជាកោមកចង់ទេសរឿងហ្នឹងឲ្យញឹកនេរជាកោហ្នឹងមនុស្សសាហាវមនុស្សខោខើបៀតបៀនអ្នកដតីសម្លាប់អ្នកដតីអានឹងឯងហៅថាមនុស្សនរៈព្រោះនរៈហ្នឹងវាមានសេចក្តីក្តៅក្រហាយណ៎ណានោះចិត្តក្តៅដល់ណ៎ហ្នឹងហើយមនុស្សសពេតោហ្នឹងមនុស្សកំណាញ់មនុស្សកំណាញ់មនុស្សហួងហែងច្រើនមនុស្សលោភលន់ច្រើនណ៎លោភលោភលន់ចង់បានរបស់អ្នកដតីអានឹងឯងហៅថាមនុស្សសពេតោមនុស្សប្រែតវិហេវរហូតឃ្លានរហូតហើយមនុស្សហ្នឹងឋានៈណាក៏ដោយឲ្យតែលោភលោភលន់ខ្លាំងអានឹងគេមនុស្សប្រែតហើយនេះលោកក៏ដោយឲ្យលោភច្រើនថាលោកប្រែតដែរយល់អត់យល់ហើយតាជីក៏ដោយតាជីលោភលោភលន់យកលុយវត្តតាជីប្រែតយាយវត្តក៏ដោយហ្នឹងហើយឲ្យតែលោភលោភលន់គេហៅថាយាយប្រែតហើយហ្នឹងហើយលោកក៏ដោយប្រែតនឹងនៅខាងក្នុងហ្នឹងដែរហ្នឹងហើយលោភៈលោភៈខ្លាំងខ្លាំងហ្នឹងហៅថាប្រែតដែរសម្បកមនុស្សប៉ុន្តែក្នុងប្រែតយល់ទេយល់ហ្នឹងហើយគេចែកអញ្ចឹងគេមិនមែនថាអូអ្នកលហេមលហាមអ្នកក្រីក្រប្រែតមែនទេព្រោះយើងនិយាយថាមនុស្សអត់មានទ្រព្យប្រែតលោកប្រែតមុនគេអត់មានផ្ទះផងនោះហ្នឹងហើយមិនមែនអញ្ចឹងទេមនុស្សសតេរិឆាណោហ្នឹងមនុស្សមានមោហៈច្រើន
មិនដឹងគុណមិនដឹងទោសមិនដឹងអំពើណាល្អអំពើណាអាក្រក់ទៅប្រកបហើយមនុស្សណាចាំតែគេដាស់តឿនកំនឹះដេតិឆានណាណាធ្វើអីមិនយល់ការយល់ការគិតបាការពិចារណាថាអំពើនេះគួរធ្វើមិនបាច់ចាំគេតឿនខ្លាំងពេកទេអត់មនុស្សខ្លះអញ្ចឹងមនុស្សដេតិឆានហ្នឹងគឺថាអញ្ចឹងតែហោថាអំពើជាប្រយោជន៍ហ្នឹងបើគេមិនបខំគេមិនប្រើទេអត់ធ្វើទេដូចគោអញ្ចឹងដូចសេះអញ្ចឹងបើគេមិនបុកពីក្រោយទេអត់ដើរទេណាហើយមនុស្សយើងអញ្ចឹងដែរអត់យល់អំពើជាប្រយោជន៍ចាំតែគេដេញដល់ឲ្យដូចពលពុតប្រើបានទៅធ្វើហ្មងណាអានឹងមនុស្សដែរប៉ុនមនុស្សសត្វតិចឆានព្រោះវាអត់យល់ថាស្អីដែលគួរធ្វើណាដូចស្មានលើកឧទាហរណ៍អញ្ចឹងតិចឆានហ្នឹងតិរៈប្រែថាតតឹងណាតតឹងអីតតឹងមគ្គផលតតឹងសួនពៀនគណិតដែលវានៅតតឹងវារន់នឹកអាសេចក្តីល្អវាអត់ឃើញនឹងថាតិរៈតិរៈឆានណាណាអីញាតយោមកហើយបើឥឡូវហ្នឹងថាព្រឹបទៅធ្លាក់ទៅក្នុងសម័យពលពួតវិញគឺយកកំភ្លើងមកភ្ជុំណាទៅលើកដីទៅហ៎ទៅហ៎ទៅតែឡូវនឹងឯងហ្នឹងហើយប៉ុន្តែឥឡូវនេះគេមិនចាំបាច់ដល់ប៉ុណ្ណឹងទេឧទាហរណ៍ថាគេទុកសិតឲ្យយើងជ្រើសរើសសម្រាប់ធ្វើសេចក្តីល្អយល់ថាស្អីល្អធ្វើហ្នឹងទៅណាបើសัตว์វិញគេមិនដឹងទៅបយល់មិនទេវាមានតែដបងហើយចលួញសัตว์ណាមិនដឹងថាអើគោអីគោអ្នកឯងធ្វើត្រឹមត្រូវណាដើរទៅកុំស៊ីស្រូវគេគោស្ដាប់បានទេគ្មានទេមានតែកន្លោះមានតែខ្សែហើយម្ពាត់តែប៉ុណ្្នឹងឯងឯមនុស្សយើងធ្វើអីចាំតែគេខ្លោះចាំតែគេទាញចាំតែគេវាយតែរហូតអាហ្នឹងវានៅក្នុងអំបោកោមនុស្សកោណាស្មារតីបរៀនសិស្សចេះប្រាប់ចឹងកុំធ្វើមនុស្សកោមនុស្សណាឲ្យគ្រូវាយមនុស្សកោហើយពីព្រោះមនុស្សមែនតែនគឺនិយាយស្ដាប់គ្នាយល់ទេនិយាយចេះស្ដាប់គ្នាយល់ណាប្រយោជន៍ធ្វើនឹងណាមិនមានប្រយោជន៍លះបងអាហ្នឹងមនុស្សណាអាហ្នឹងនៅត្រង់ហ្នឹងតែហៅថាមនុស្សមានធម្មសញ្ញានោះធម្មសញ្ញាចេះគិតអំពើណាជាប្រយោជន៍និងមិនប្រយោជន៍តែច្បាស់តែយើងត្រូវមានអ្នកបញ្យលប៉ុន្តែវាទុកគួរក្បាលទុកចិត្តគំនិតហ្នឹងសម្រាប់ពិចារណាហើយឲ្យឃើញថាអំពើណាជាប្រយោជន៍អំពើណាមិនមែនជាប្រយោជន៍ហ្នឹងអញ្ចឹងសពោមនុស្សគោមនុស្សដណ្ដើកនឹងដណ្ដើកមិនដណ្ដើកនឹងដណ្ដើកមិនដណ្ដើកដល់គេចាក់គូតបើវាដើរមែនទេមែនហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយញាតិញោមសត្វយល់ហើយពាក្យអញ្ចឹងចឹងខ្មែរចង់និយាយឮដល់មនុស្សច្រើនប៉ុន្តែឮដល់ប៉ុណ្្នឹងមុខដែលដែលហ៎ណាស្ដាប់ហើយឮតែប៉ុណ្្នឹងមួយមនុស្សយើងវាភាកច្រើនហ្នឹងវាខ្វះភាពជាមនុស្សសាក់មនុស្សសៅនឹងឯងវាច្រើនតែមនុស្សគោវាច្រើនតែមនុស្សអីចឹងទៅដល់គេវាយដល់គេបខំទៅបន្តទៅមានហ៊ានប្រកែកអីដល់គេប្រើអាជ្ញាប្រើអីទៅប៉ុន្តែឲ្យតែអញ្ចេះខ្ញុំធ្វើហ៎បើត្រឹមតែប៉ុណ្្នេះខ្ញុំធ្វើហ៎ដូចខ្មែរលើកឡើងចឹងឲ្យតែឲ្យស៊ីឆ្អែតឲ្យធ្វើអីក៏ធ្វើដែរណាដូចនាំគ្នាលើកដែរពលពុតដូចល្អមួយយ៉ាងដែរតោះតែវាសម្លាប់អញ្ចឹងមានន័យថាព្រមហើយវាប្រើទៅណាក៏ទៅហើយបន្តកុំឲ្យតែសំសម្លាប់ហ្នឹងហើយអញ្ចឹងបានគេសួរថ្មថ្ងៃមុនសួរថាក្របពេជ្រគេអាចឆ្នៃបានហេតុអីបានមនុស្សគេឆ្នៃមិនបានមិនថាគេឆ្នៃបានតើដូចសម័យពលពុតអីក្មេងៗគេបរៀនឲ្យឃើញម៉ែអោខ្មាំងទាំងអស់អាហ្នឹងបានបានអត់បានបានទេបានហ្នឹងហើយញាតិញោមគិតចាណាមើលអាត្មាកើតតន់ដែរប៉ុន្តែកាលនោះវាអត់ដឹងស្ដាយអើយស្ដាយវាមិនបានដើររើសអាចគោអីគេឬក៏ទៅជន់អាចធ្វើជីអីគេដូចចាស់ចាស់ខ្លះហ្នឹងហើយវាម្យ៉ាងដែរប៉ុន្តែគ្រាន់ថាវាអត់មានរឿងអីនិយាយប្រាប់កូនដូចញាតិញោមណាឥឡូវញាតិញោមឲ្យនិយាយសម័យពលពើទៅវិញនិយាយចប់និយាយចប់ទេនិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតជុប3ឆ្នាំជាងនោះរឿងវាច្រើនណាស់ទៅណាមែនទេមែនហ្នឹងហើយហើយចង់ទៅសម័យនោះទៀតដែរចង់ទេអត់មើលមុខអត់